អ្នកស្គមជនជាទីគោរពលោករដ្ឋមន្ត្រីបារាំងគ្រងជូបជាមួយក្រមប្រចាំនិងសហជីពកម្មករចំពោះមុខវិបត្តិកែតម្រង់ច្បាប់សោធននិវត្តន៍លោកបាយងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី27ខែមីនាឆ្នាំ2023 អរិយាឡាញយោរដ្ឋមន្ត្រីបានបានដឹងថាលោកស្រីអេលីសាベតប៊ុននាយោរដ្ឋមន្ត្រីរបស់ប្រទេសបារាំងក្រុងនឹងជប់ជួយនឹងមេដឹកនាំប្រជាជាតិក្នុងក្រមសហជីពនៅក្នុងកិច្ចសង្គមថាអាចនឹងបញ្ចាំការតវ៉ាប្រជាជនទៅនឹងវិសោធនកម្មថ្មីអរិយ្យពេជាចរានសព្ទាមុខនេះនេះបងយងតាមការជប់ផ្សាយដោយទីភ្នាក់ងារសាពដ៏មីន AFP ដែលបានចេញផ្សាយនៅថ្ងៃច័ន្ទទី27ខែមីនាឆ្នាំ2023លោកស្រីប៊ុននឹងត្រូវជប់ បានមានដឹកនាំគណៈប៉ានយោបាយនានាហើយក៏មានបំណងចាប់ផ្ដើមការសន្តិនិកឡើងវិញជាមួយនឹងក្រុមសហជីពជំនាញបញ្ហាកម្មករប៉ុន្តែចំពោះច្បាប់វិសោធនកម្មថ្មីនេះការិយាល័យនយោររដ្ឋមន្ត្រីមិនបានបញ្ជាក់នោះទេ លោកស្រីនាយករដ្ឋមន្ត្រីថ្លាប់បានឲ្យដឹងនៅក្នុងប័ណ្ណសម្ភារជាមួយនឹង AFP ថាកិច្ចប្រជុំជាមួយនឹងគណៈបព្វប្រជាឆាំងនិងមេដឹកនាំសហជីពអាចធ្វើឡើងនៅក្នុងសប្តាហ៍ຫນ້າមួយដែលចាប់ដើមពីថ្ងៃទី3ខែមេសាលោកស្រីប៊ុនកកបានសន្យាថានឹងមិនប្រើប្រាស់អំណាចរដ្ឋធម្មនុញ្ញដើម្បីអនុម័តច្បាប់ដោយគ្មានការបោះឆ្នោតម្ដងទៀតឡើយលើកលែងតែលើកច្បាប់តាមវិការជីវៈជាតិប៉ុណ្ណោះគួរបញ្ជាក់ផងដែរថាការពិសារមុនប្រធានសហជីព CF ទីទីលោករ៉ង់បែកសេបបានស្នើឲ្យលោកប្រធានឥធិពតីអេម៉ាឬអេម៉ាក្រុងផ្អែកដំណើរការការកែសម្រួលច្បាប់រយៈពេល6ខែសិនដើម្បីស្វែងរកការស្របសម្រួលរួមយ៉ាងនេះគឺក្រមបតកកប្រឆាំងទៅនឹងការធ្វើកម្ណៃទំរងប្រសាលថនីវឌ្ឍដែលនឹងดำលើងអាយុជោនិវឌ្ឍពីឆ្នាំបន្ថែមបានប្រែខ្លាយទីជាអាំភិហង្សាបន្ទាប់ពីរដ្ឋាភិបាលបានជំរឿងឲ្យមានការអនុម័តនៅក្នុងខេមមានីនីដោយ ចាំបាច់មានការបោះឆ្នោតចុងក្រោយពីសាភៀបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ